បាទអញ្ចឹងនិយាយពីតាក់ទងជាមួយនឹង content monetize Meta បាន update មុខងារនឹងមួយគឺមាន tool នៅក្នុងនឹងដល់13មានin-stream ad មាន reel និងមាន bonus អញ្ចឹងយើងពីមុនយើងធ្លាប់មាន invite ថា bonus ផ្សេង reel ផ្សេងនិង in-stream ad ផ្សេងតែឥឡូវអត់ទេមានតែមុខងារ content monetization ហ្នឹងគឺបងប្អូនអាចរកចំណូលបាន3នេះបងប្អូននេះអញ្ចឹងកាលពីមុន page ខ្ញុំមាន reel មាន reel ណាតពេលឥឡូវ invite content monetize ឲ្យអញ្ចឹងនៅក្នុង content monetization ហ្នឹងគឺមានមុខងារ3រួមចូលគ្នាមាន in-stream ad មាន reel និងមាន bonus អញ្ចឹងអានេះគឺទឹកប្រាក់ដែលខ្ញុំរកបានថ្មីថ្មីហ្នឹងបានពីរយៈវីដេអូនិង reel និង bonus រូបភាពអីហ្នឹងណាបងណា page របស់ខ្ញុំគឺមានតិច follow មែនទែនគឺ 1.6K ទេអញ្ចឹងសត្វតែវា invite ឲ្យនេះគឺជាសំណាងដែរអញ្ចឹងបន្ទាប់ពី invite ធ្លាក់បេតុក set up មកគឺបងប្អូនត្រូវ set up ថ្មីក៏បានឬក៏យក payout ចាស់ក៏បានដែរតែបើសិនជាបងប្អូនចង់ set up payout ថ្មីវាគឺជាឱកាសមួយហើយដែលយើងចង់ដូរ payout បើសិនជា payout មួយមានបញ្ហាអីយើងអាចដូរពេលកំឡុងពេលហ្នឹងបានហើយព្រោះដោយសារខ្ញុំ set up នេះគឺខ្ញុំប្រើ payout ថ្មីគឺ payout មួយហ្នឹងគឺសម្រាប់ content monetization payout ចាស់ខ្ញុំវាអាចជាបាត់ដែរបងប្អូនឥឡូវដោយសារ payout ចាស់ខ្ញុំក៏មានបញ្ហាអញ្ចឹងខ្ញុំដាក់ payout ថ្មីបងប្អូនណាបាទអរគុណច្រើនបងប្អូន។